សាតអីគេបាទមរិយក្លាថៃមរិយក្លាថៃអាយអូដែរអាយអូដែរអាយអូសេះយងម៉ៃអាយអូឃ្លានបាយហើយឈីខែចចអានេះណែឈីខែចចអានេះនេះនេះអាយអូឃ្លានខែចចហើយប៉ាណាលុយអាយសិនមកនេះយកលុយជួបងខន់តាអូនតូនអើមើលប៉ាអេមើលអីអាយអូឈីលុយហើយឲ្យលុយអស់ហ៎យាយអាយអូឈីលុយហើយឈីលុយអាយអូនេះឈីលុយអូគេងក់គេអូគេគីអូ